Ok ជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូថ្មីទៀតហើយបងប្អូនឥឡូវយើងមានចំណេះដឹងថ្មីចែកលេខដល់ពុកម៉ែបងប្អូនទាំងគ្នាតែមុននឹងចូលប្រធានបទយើងខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូននិងសូមគោរពអញ្ជើញពុកម៉ែបងប្អូនទាំងគ្នាជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបាននៅអ្វីដែលថ្មីនិងចំណេះដឹងប្លែកៗពីខ្ញុំបាទអញ្ចឹងថ្ងៃនេះយើងមកនិយាយពីការរកស៊ីតាម app ខ្ញុំឃើញមានបងប្អូនជាច្រើនក៏ផុសនៅលើបណ្ដាញសង្គមអញ្ចឹងណាហើយមានបងប្អូនជាច្រើនទៀតដែលគាត់យក app ហ្នឹងទៅរកស៊ីបន្តគាត់យកទៅរកលុយតាមអនឡាញអញ្ចឹងណាគាត់មើលវីដេអូអីចឹងប៉ុន្តែថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនពីតិចនិចនៅក្នុងការរកស៊ីតាម app នឹងបន្តិចដោយសារតែឃើញមិត្តភ័ក្តិយើងឃើញបងប្អូនយើងគាត់នៅពេលដែលគាត់ជួបវិបត្តិ COVID ហ្នឹងគាត់ពិបាកខ្លាំងណាគាត់ពិបាកខ្លាំងគាត់រកស្អីក៏រកដែរទោះជាគេប្រាប់ថារកបានមួយថ្ងៃមិនបានមួយរៀលបានតែមួយថ្ងៃ2000មួយថ្ងៃ1000ឬក៏4-10សេនក៏គាត់តស៊ូរកដែរប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់គឺតិចនិចទូចមួយដែលអាចឲ្យបងប្អូនរកចំណូលពី app ទាំងអស់នឹងបានច្រើនហើយនឹងឆាប់រហ័សអញ្ចឹងនៅក្នុង app វាមាននៅក្នុងការរកស៊ីតាម app វាមាន app ច្រើនដែលយើងអាចរកស៊ីបានតាមណាតែភាគច្រើនវាអាចដកវាលក្ខណៈថាយើងរកវាពិបាកនៅក្នុងគ្រប់វាពិបាកនឹងគ្រប់គោលការណ៍គ្រប់ចំនួនលុយគេដែលអាចដកបានហើយពេលខ្លះដកដូច clip clap អញ្ចឹងយើងរកបានប៉ុន្តែនៅពេលដែលយើងដកអា PayPal នឹងវាមានបញ្ហាអីចឹងទៅវាធ្វើឲ្យយើងចង់និយាយថាលុយយើងនៅតែដកមិនចេញមាន app ខ្លះយើងអាចរកបានហើយយើងអាចដកបានប៉ុន្តែគ្រាន់តែថាអាចនឹងយឺតមានចង់និយាយថាមានចំណូលតិចមែនទែនតែមានតិចនិចខ្លះដែលអាចឲ្យបងប្អូនរកចំណូលបានអញ្ចឹងណាហើយកើនច្រើនលឿនអញ្ចឹងអ្វីដែលគោលបំណងក៏ដូចជាតិចនិចទី1ដែលខ្ញុំចង់ឲ្យបងប្អូនធ្វើនឹងគឺបងប្អូនត្រូវរៀនធ្វើវីដេអូសិនបងប្អូនរៀនធ្វើវីដេអូហើយបងប្អូនសិក្សាពី app នឹងឲ្យច្បាស់បងប្អូនសិក្សា app នឹងឲ្យច្បាស់ឧទាហរណ៍ថា app ខ្លះដូចជាយើងមិនបាច់ឧទាហរណ៍ច្រើនទេមាន app ថ្នោតខ្មែរអញ្ចឹងណាថ្នោតខ្មែរគេហៅថា app ថ្នោតអញ្ចឹងណាទូទៅគេហៅថា app ថ្នោតបងប្អូនទូទៅគេហៅថា app ថ្នោតអញ្ចឹងនៅពេលដែលបងប្អូនរកតាម app ថ្នោតបងប្អូនត្រូវយល់ច្បាស់សិនហើយវាភាគច្រើនវាដាក់ឲ្យយើងមានចង់និយាយថាណែនាំ friend ណាណែនាំឲ្យយើងចេះណែនាំឲ្យមិត្តភ័ក្តិយើងឬក៏បងប្អូនយើងលេងចេះលេងដែរអញ្ចឹងណាហើយយើងបានលក្ខណៈដូច C% អញ្ចឹងណាហើយយើងទទួលបានលុយពីការណែនាំ friend មកតង់ទៀតយើងណែនាំ friend បានមកតង់ហើយតែអ្វីដែលសំខាន់គឺខ្ញុំចង់ឲ្យបងប្អូនចេះធ្វើវីដេអូខ្ញុំឃើញមាន channel YouTube មួយបងប្អូនខ្ញុំឃើញមាន channel YouTube មួយគឺវាឆ្លាតមែនទែនគេលក្ខណៈថាគេចេះរកស៊ីតាម app ហ្នឹងណាគេរកបានតែគេចេះណែនាំមិត្តភ័ក្តិតទៀតដូចថ្នោត app ហ្នឹងខ្ញុំរកបានក្នុង70រៀលហើយ70រៀលឬអាច80រៀលខ្ញុំអត់ទាន់បានឆែកមើលដែរអញ្ចឹងវាអាចដកបានមែនប៉ុន្តែអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវចេះធ្វើគេថាវីដេអូយើងផុសលើ YouTube how to earn money with app ស្អីចឹងទៅ app ថ្នោតអីចឹងណាហើយមានគេមើលមានគេមើលច្រើនយើងដាក់លេខកូដអ្នកណែនាំអីចឹងអញ្ចឹងរយៈពេលតែមួយថ្ងៃពីរថ្ងៃមានអ្នកមើលច្រើនមានអ្នកមើលកើនឡើងច្រើនយើងទទួលបានចំណូលពីការណែនាំ friend ហ្នឹងវាបានលឿនចាយើងអង្គុយមើលចឹងយើងមើលព័ត៌មានអានព័ត៌មានឬក៏ផុសអីចឹងអញ្ចឹងហើយមួយទៀតអ្នកដែលចេះធ្វើ YouTube បែបហ្នឹងគឺល្អមែនទែនហេតុអីបើខ្ញុំថាល្អទី1
អនាគតទៅយើងអាចរកចំណូលពី YouTube បាទតែអ្វីដែលបងប្អូនរកបានលឿនជាង YouTube ហ្នឹងគឺរកតាមរយៈ app ហ្នឹងអាហ្នឹងរកស៊ីតាមអនឡាញគឺយើងរៀនប្រើអញ្ចឹងដែរដើម្បីជាជំនួយរបស់យើងដល់យើងអញ្ចឹងយើងត្រូវចេះណែនាំតគ្នាហើយអ្នកដែលគេអ្នកដែលយើងណែនាំបន្តហ្នឹងគឺត្រូវបរិញ្ញាឲ្យគាត់ចេះណែនាំមិត្តភ័ក្តិបន្តអីចឹងទៅដើម្បីឲ្យគាត់រកចំណូលបានដូចគ្នាកុំកំណាញ់នៅចំណេះដឹងអញ្ចឹងយើងណែនាំតគ្នាទៅយើងនឹងរកបានចំណូលការដូចគ្នាអញ្ចឹងតិចម្នាក់យើងអាចថាចង់និយាយដោះស្រាយជីវភាពដែរហើយអ្នកដែលរកស៊ីតាម Facebook អ្នកដែលរកស៊ីតាម Facebook ឬក៏អ្នកដែលរកស៊ីតាម YouTube គាត់ក៏ចំណេញមកតាំងដែរពី app ហ្នឹងដូចខ្ញុំអញ្ចឹងខ្ញុំរកតាម app ថ្នោតហ្នឹងខ្ញុំរកបានខ្លះដល់ពេល YouTube ទោះជាអត់ទាន់បានចំណូលពី YouTube មែនប៉ុន្តែយើងនៅខណៈដែលយើងអាចទទួលបានចំណូលពី app ហ្នឹងខ្លះដើម្បីកុំថាយើងពេលដែលយើងផុសទៅវាអត់សោះហ្មងអញ្ចឹងណាយើងរោយូរណាស់ហើយសូម្បីតែមកកាក់ម៉ាស៊ីនក៏អត់បានអញ្ចឹងកុំឲ្យបងប្អូនទន្ទឹងរង់ចាំលុយបើកប្រាក់ពី YouTube យូរបងប្អូនត្រូវចេះប្រើល្បិចក្នុងការរកស៊ីនឹងឲ្យបានគ្រប់គ្នាកុំអង្គុយមើលខ្ញុំឃើញមានមិត្តភ័ក្តិយើងច្រើនដែលគេណែនាំទៅគាត់អង្គុយទៅមើលគាត់អត់ចេះធ្វើវីដេអូអីចឹងណាគាត់ក៏ប៉ុន្តែក៏លើសធ្វើវីដេអូមាននៅលើ YouTube ច្រើនថាគ្រាន់តែយើង search បន្តិចមកយើងចេញហើយចុងក្រោយតិចចុងក្រោយដែលខ្ញុំចង់ឲ្យបងប្អូនរៀនធ្វើដែលសំខាន់ជាងគេហ្នឹងគឺបងប្អូនត្រូវចេះប្រឹងប្រែងរៀនសូត្របន្តគេណែនាំយើងឲ្យយើងរៀនរកលុយតាម app អញ្ចឹងណាយើងរកលុយតាម website អញ្ចឹងយើងព្យាយាមចុចមើលព្យាយាមសិក្សាស្វែងយល់វាថា app ហ្នឹងគេរកតាមអីខ្លះអញ្ចឹងណាហើយ website ហ្នឹងគេរកតាមអីខ្លះអញ្ចឹងណាយើងសិក្សាខ្លួនឯងថែមទៅកុំចាំតែគេប្រាប់ប៉ុណ្ណឹងគឺមួយគឺយើងរកស៊ីមួយគេប្រាប់ពីរគឺយើងរកស៊ីពីរអញ្ចឹងណាអញ្ចឹងឲ្យធ្វើឲ្យការដែលយើងរកស៊ីឬក៏យើងធ្វើអីមួយហ្នឹងវាអត់តន់ចិត្តទេហើយយើងថ្ងៃណាយើងនឹងបោះបង់ចោលដោយសារតែការដែលថាយើងអត់មានចឹងវាអត់មានចំណូលអីទៅយើងវាបាក់ទឹកចិត្តសម្រាប់អ្នកធ្វើ YouTube ខ្លះក៏ដោយដែរបាក់ទឹកចិត្តយូរទៅយើងនឹងបោះបង់ចោលដោយឯងចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាមិត្តភ័ក្តិទាំងអស់គ្នានឹងអាចធ្វើបានហើយអាចរកចំណូលបាននឹងទប់ចំណាយនៅក្នុងសម័យ Covid នេះហើយទោះជាបន្តិចបន្តួចក្តីយើងប្រឹងប្រែងទាំងអស់គ្នាយើងតស៊ូទាំងអស់គ្នាទោះជាពេលនេះយើងជួបទុកទាំងអស់គ្នាក៏ដោយខ្ញុំក៏ជួបបងប្អូនទាំងអស់គ្នាក៏ជួបអញ្ចឹងមានតែពាក្យជូនពរឲ្យយើងឆាប់រួចផុតពីជំងឺ Covid ចង់និយាយថាយើងឆាប់គេចផុតពីបញ្ហា Covid នឹងទាំងអស់គ្នាសូមឲ្យ Covid នឹងរលាយទៅបាត់រលាយទៅចេញពីប្រទេសកម្ពុជាយើងទាំងអស់គ្នាអញ្ចឹងយើងនឹងជួបតែសុខសុវត្ថិភាពទាំងអស់គ្នាហើយប្រទេសយើងនឹងអាចងាកមកស្ថានភាពដើមវិញអញ្ចឹងណាហើយអាចនឹងស្រាក់សានឡើងវិញអាចនឹងរកស៊ីធម្មតាវិញអញ្ចឹងណាសង្ឃឹមថាបងប្អូននឹងចូលរួមការពារទាំងអស់គ្នាហើយគេចផុតពីបញ្ហានឹងទាំងអស់គ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអ្នកដែលបានទស្សនាវីដេអូខ្ញុំហើយបានពេញចិត្តនៅវីដេអូនេះអាចជួយចុច Subscribe ម្នាក់មួយផងហើយជួយចុច Like ម្នាក់មួយផងដើម្បីយើងចែករំលែកចំណេះដឹងផ្សេងៗទៀតខ្ញុំនឹងចែករំលែកនៅលើ Channel ក្តីសង្ឃឹមនេះអញ្ចឹងប្រិយមិត្តក្តីសង្ឃឹមដឹងហើយថាខ្ញុំចែករំលែកអីខ្លះអញ្ចឹងមានកុំព្យូទ័រមានចំណេះដឹងទូទៅអញ្ចឹងណាខ្ញុំចែករំលែកនៅលើកុំព្យូទ័រនៅលើ Channel នេះទាំងអស់គ្នាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ